OK សួស្តីអ្នកគ្នាជួបជាមួយខ្ញុំបាទ TK Gaming ហើយថ្ងៃនេះមកធ្វើការមក review នៅ event ចេញថ្មីទៀតអ្នកគ្នាហើយបើអ្នកគ្នាចង់ដឹងថា event ចេញថ្មីមានអ្វីខ្លះអ្នកគ្នាកុំភ្លេចមើលវីដេអូនេះដល់ចប់ផងអ្នកគ្នាគឺ event នេះគេ free skin កំបាត់ឲ្យយើងចឹងអ្នកគ្នាខប់ស្រីមែនតើអ្នកគ្នាឈប់អ្នកគ្នានេះកំបាត់នេះគឺស្អាតមែនតើអ្នកគ្នាហើយ event skin កំបាត់នេះខ្ញុំបានចេញប្រាប់អ្នកគ្នាកាលពីម្សិលមិញអ្នកគ្នាតែឥឡូវក្រុមហ៊ុន Free Fire គេបានទម្លាក់យើងលេងយកអ្នកគ្នាក្នុងវាមានដូចជាកាក់3កាក់1000ហើយនឹង skin កំភ្លើងនេះ3ប្រអប់ហើយនឹង skin កំបិតនេះលយមែនតើអ្នកគ្នាហើយ skin កំបិតហ្នឹងឈ្មោះថាបារាំងអ្នកគ្នាខប់ស្រីតាប្រោយអ្នកគ្នាហើយមុនចូលដល់ការប្រាប់របស់ខ្ញុំអ្នកគ្នាកុំភ្លេចជួយចុច like ហើយនិង subscribe អ្នកមួយផងអ្នកគ្នាដើម្បីទទួលបានវីដេអូថ្មីៗឬក៏ជាកម្លាំងចិត្តដល់រូបខ្ញុំធ្វើវីដេអូជាបន្តបន្តទៀតអញ្ចឹងអ្នកគ្នាហើយមុននឹងចូលការដាក់ប្រាប់របស់ខ្ញុំខ្ញុំសូម claim យករបស់កាហ្វេកប៉ុកមួយមួយសិនអ្នកគ្នាហើយមួយទៀតអ្នកគ្នាគឺ event គឺ Free Fire គេបានធ្វើការទម្លាក់ពេជ្រឲ្យយើង top up ឯអ្នកគ្នាហើយក្នុងការ top up អ្នកគ្នាគ្រាន់តែ top up 1000ពេជ្រទេនឹងទទួលបាន1000ពេជ្រវិញអ្នកគ្នាគឺ event នេះចំណេញលើចំណេញតែម្ដងអ្នកគ្នាហើយគឺនៅថ្ងៃទី10ខែ4គេនឹងការដកចាញ់អ្នកគ្នាអ្នកគ្នា top up លឿនលឿនទៅអ្នកគ្នាព្រោះ event ចេញមកច្រើនមែនតើអ្នកគ្នាហើយ event កៅអៅប្រុសពីរនេះហើយនិងកៅអៅស្រីមួយនេះនៅថ្ងៃទី5គេនឹងការចេញមកអ្នកគ្នាគឺខប់ស្រីតែម្ដងអ្នកគ្នាហើយខ្ញុំលឺដូចជាពួកអសវីគេឲ្យអ្នកគ្នាគេឲ្យជាមួយនឹង skin កណ្ដាប់ដៃនិង skin កៅអៅប្រុសកៅអៅស្រី skin ដាវអញ្ចឹងអ្នកគ្នាខ្ញុំមើលអសវីដូចជាបង Spider អញ្ចឹងឃើញគាត់បានហើយអ្នកគ្នាគឺលយលយមែនតើអសវីអ្នកគ្នាឥឡូវខ្ញុំកុំនិយាយច្រើនខ្ញុំមកធ្វើការប្រាប់តែម្ដងទេអ្នកគ្នាលើ claim យកនេះមួយសិនអ្នកគ្នាហើយនេះអ្នកគ្នាភ្លេចមើលវីដេអូនេះដល់ចប់ផងអ្នកគ្នាព្រោះអីវីដេអូនេះខ្លីមែនតើអ្នកគ្នាអត់ដល់5នាទីផងអ្នកគ្នានេះអ្នកគ្នា skin កំបិតនេះអ្នកគ្នាក្នុងការលេងយកគឺងាយស្រួលមែនតើអ្នកគ្នាអាទី1នេះអ្នកគ្នាគ្រាន់តែបាញ់ enemy បាន30 kill ទៅនឹងទទួលបានលុយ3លុយ1000អញ្ចឹងអ្នកគ្នាអ្នកគ្នាលេងវគ្គ rank ក៏បានវគ្គ clash squad rank ក៏បានអ្នកគ្នាហើយអានេះវិញអាកំភ្លើងនេះវិញអ្នកគ្នាបាញ់ enemy បាន60 kill ទៅលេងវគ្គ rank ក៏បានវគ្គ clash squad rank ក៏បានគឺខប់ស្រីតែប្រហើយអ្នកគ្នាហើយចំពោះ skin កំបិតនេះវិញអ្នកគ្នាគ្រាន់តែលេងវគ្គ rank ក៏បានវគ្គ clash squad rank ក៏បានបាញ់គេបាន90 kill ទៅហើយអ្នកគ្នាលេងវគ្គ rank ក៏បានវគ្គ clash squad rank ក៏បានអ្នកគ្នានឹងទទួលបាន free free អ្នកគ្នាហើយនឹងថ្ងៃនឹងថ្ងៃទី8គេគេនឹងធ្វើការដក event នឹងចេញហើយអ្នកគ្នាអ្នកគ្នាលេងហើយទេអ្នកគ្នា event 90 kill យើងបាញ់តាម5 6វគ្គនឹងបានអ្នកគ្នាងាយស្រួលតែអ្នកគ្នាហ្នឹងហើយអ្នកគ្នាឥឡូវយើងចូលមុននឹងចូលដល់ការ review បន្តទៀតអ្នកគ្នាកុំភ្លេចជួយចុច like ម្នាក់មួយផងអ្នកគ្នាឥឡូវអ្នកគ្នាចុចហើយណាអ្នកគ្នាឥឡូវយើងចូលទៅមើលទាំងអស់គ្នាអ្នកគ្នាអ្នកនរគ្នានេះគឺជាឈុតដែលគេត្រៀមចេញអញ្ចឹងអ្នកគ្នាហើយឈុតមួយហ្នឹងគឺស្អាតមែនតើអ្នកគ្នាហើយឈុតមួយហ្នឹងគេបានចេញម្ដងហើយអ្នកគ្នាតែឥឡូវគេធ្វើការចេញម្ដងទៀតអញ្ចឹងអ្នកគ្នាហើយវាមកជាមួយនឹងឈុតស្រីពីរឈុតហើយនឹងឈុតនឹងមួយអញ្ចឹងអ្នកគ្នាឈុតមួយហ្នឹងគឺស្អាតមែនតើអ្នកគ្នាហើយគឺវាចេញថ្ងៃទី7ទី8អញ្ចឹងអ្នកគ្នាអ្នកគ្នាចាំត្រៀមតលុយចាប់ទៅអ្នកគ្នាគឺខប់ស្រីតែបដ ாய் អ្នកគ្នាឥឡូវយើងចូលទៅមើល event បន្តទៀតអ្នកគ្នាហើយនេះគឺជា skin កណ្ដាប់ដៃដែលគេត្រៀមនឹងចេញអញ្ចឹងអ្នកគ្នាហើយ skin កណ្ដាប់ដៃវាមានពីរប្រភេទអ្នកគ្នាវាមាន skin កណ្ដាប់ដៃកូហ្វ្រាហើយនិង skin កណ្ដាប់ដៃពលលឿងលេខមអញ្ចឹងអ្នកគ្នាគឺខប់ស្រីតែម្ដងអ្នកគ្នាគឺគឺវាចេញថ្ងៃបើថ្ងៃទី10ទី11អញ្ចឹងអ្នកគ្នាឈុតកណ្ដាប់ដៃមួយហ្នឹងគឺវាចេញមកស្អាតមែនទែនអ្នកគ្នាគេធ្វើការចេញ event ចាស់ចាស់ដើម្បីឲ្យយើងចាប់អញ្ចឹងអ្នកគ្នាអ្នកដែលមិនទាន់បានគេដាក់យើងចាប់សាមីអញ្ចឹងអ្នកគ្នាហើយមួយទៀតខ្ញុំមានដំណឹងល្អប្រាប់អ្នកគ្នាអញ្ចឹងអ្នកគ្នាហើយបើអ្នកគ្នាចង់ដឹងថាដំណឹងនឹងស្អីគេអ្នកគ្នាចុច like មួយផងអ្នកគ្នាឥឡូវបើអ្នកគ្នាចុច like ហើយឥឡូវយើងទៅមើលតគ្នាអ្នកគ្នាដំណឹងពិសេសគឺ Free Fire អិចជាមួយ Naruto ម្ដងទៀតអញ្ចឹងអ្នកគ្នាហើយវាចេញឈុតមកច្រើនមែនទែនអ្នកគ្នាខ្ញុំមិនសូវស្គាល់ឡើយអញ្ចឹងអ្នកគ្នាវាមានដូចជាឈុត Itachi Tsunade Obito Madara គឺមានច្រើនមែនទែនខ្ញុំរៀបរាប់អត់អស់ទេអ្នកគ្នាដោយសារខ្ញុំអត់សូវបានមើល anime Naruto អញ្ចឹងអ្នកគ្នាហើយបើអ្នកគ្នាដឹងអ្នកគ្នាកុំភ្លេចជួយ comment ប្រាប់ខ្ញុំផងអ្នកគ្នាវាមានឈុតស្រីជាច្រើនទៀតអ្នកគ្នាហើយមួយទៀតគឺឈុតរបស់ Pain អ្នកគ្នាគឺស្អាតមែនទែនអ្នកគ្នាហើយអ្នកគ្នាចាំតែមើលថ្ងៃវាចេញទៅអ្នកគ្នាខ្ញុំមិនទាន់ដឹងថាវាចេញថ្ងៃណាដែរអ្នកគ្នាមានតែយើងអត់មើលទាំងអស់គ្នាទេអ្នកគ្នាចាំតែយើងចេញយើងត្រៀមដាក់លុយចាប់តែម្ដងទេអ្នកគ្នាគឺឈុតស្អាតៗមែនតើអ្នកគ្នាហើយបើខ្ញុំស្រឡាញ់ខ្ញុំស្រឡាញ់ឈុត Itachi និង Obito អ្នកគ្នាគឺស្អាតមែនតើអ្នកគ្នា ហើយហ្នឹងហើយអ្នកគ្នាវីដេអូរបស់ខ្ញុំក៏មានតែប៉ុណ្ណឹងអ្នកគ្នាបើអ្នកគ្នាមានមានចម្ងល់អីអាច comment សួរខ្ញុំខាងក្រោមបានអ្នកគ្នាហើយមួយទៀតបើអ្នកគ្នាពេញចិត្តនៅវីដេអូរបស់ខ្ញុំកុំភ្លេចជួយចុច like និង subscribe អ្នកមួយផងអ្នកគ្នាដើម្បីជាកម្លាំងចិត្តឬក៏ទទួលបានវីដេអូថ្មីៗចឹងអ្នកគ្នាព្រោះខ្ញុំចេញ event មកថ្មីថ្មីរាល់ថ្ងៃតែម្ដងអ្នកគ្នាអ្នកគ្នាចុច like មួយទៅហើយបើកសញ្ញាកណ្ដឹងមកដើម្បីដែលពេលដែលខ្ញុំ post វីដេអូទៅចូលទៅទូរស័ព្ទអ្នកគ្នាមុនគេតែម្ដងអ្នកគ្នាហ្នឹងហើយអ្នកគ្នា bye bye ជួបគ្នានៅវីដេអូក្រោយសូមឲ្យអ្នកគ្នាមានសំណាងល្អនិងរកស៊ីមានបានចឹងអ្នកគ្នា bye bye ជួបគ្នានៅវីដេអូក្រោយ។